ប្រមាណតនជនបាទពាក់ព័ន្ធទៅនឹងការប្រកួតពានរង្វាន់ក្លឹបអាជីពទ្វីបអាស៊ីលំដាប់កំពូលវិញបាទគឺ AFC Champions League ឥឡូវនេះរកឃើញបែកភាពដាច់ព្រាត់បាទឡើងទៅជួបផសេបូលីរបស់អ៊ីរ៉ង់ហើយបាទគឺក្រុម Ulsan Hyundai របស់កូរ៉េខាងត្បូងបន្ទាប់ពីបានយកឈ្នះក្រុម Vissel Kobe របស់ជប៉ុនបាទក្នុងវគ្គថែមម៉ោង 15 នាទី 2 ដងបាទក្រុម Ulsan Hyundai បានយកឈ្នះដោយលទ្ធផល 2-1 បាទកាលពីថ្ងៃអាទិត្យទី 13 ធ្នូ 2020 បាទក្នុងវគ្គថែមម៉ោង 15 នាទី 2 ដង extra time បាទក្រុមមកពីជប៉ុនបាទ Vissel Kobe បានរកគ្រាប់បាល់នៅមុខមុនបាទដោយខ្សែបម្រើ Hotaru Yamaguchi នៅនាទី 52 ក៏ប៉ុន្តែត្រូវបានក្រុម Ulsan តាមស្មើវិញបាទដោយកីឡាករ Boan Johnson ក្នុងនាទី 81 ហើយនៅក្នុងម៉ោងបន្ថែម 15 នាទី 2 ដងលើកទី 2 បាទនាទី 118 ដែរហើយបាទកីឡាករ Brazil Junior Negrao ក៏រកបានក្របាល់ជ័យជំនះបាទសម្រាប់ក្រុមរបស់កូរ៉េខាងត្បូងនេះគឺជាលើកទី 2 ហើយសម្រាប់ Ulsan ដែលឡើងទៅវគ្គដាច់ព្រាត់ Champions League ហើយលើកដំបូងពួកគេបានឡើងវគ្គដាច់ព្រាត់កាលពីឆ្នាំ 2012 និងឈ្នះជើងឯកតែម្ដងដែលនោះគឺជាជើងឯក AFC Champions League លើកដំបូងក្នុងប្រវត្តិសាស្ត្ររបស់ពួកគេដោយកាលនោះបានយកឈ្នះក្រុម Al Ahly របស់ Arabi Saudit ដោយលទ្ធផលដល់ទៅ 3-0 បាទ អញ្ចឹងក្រុម Ulsan Hyundai ដែលរំបឹកដោយលោក Kim Dohun បាននឹងត្រូវប៉ះក្រុម Persepolis របស់ Iran បាននៅវគ្គដាច់ព្រាត់ដែលវគ្គដាច់ព្រាត់នឹងធ្វើនៅថ្ងៃសៅរ៍ទី 19 ខែធ្នូឆ្នាំ 2020 បាទសូមជម្រាបថាការប្រកួតពានរង្វាន់ AFC Champions League ដែលសារតែការរីករាលដាលឆ្នាំនេះព្រោះតែជំងឺ COVID-19 ដ៏រាតត្បាតនោះបាទការប្រកួតត្រូវបានលើកទៅធ្វើនៅទឹកដីកណ្ដាលបាទនៅកាតាបាទហើយការប្រកួត ជា សប មួយ ដង នឹងគឺបែងចែកជា zone បាទភូមិភាគបច្ចឹមគឺ west zone ហើយនឹងភូមិភាគបូព៌ាបាទ east zone អញ្ចឹងជារៀងរាល់ឆ្នាំតែងតែមានក្រុមមួយមកពីភូមិភាគបច្ចឹមហើយនឹងក្រុមមួយមកពីភូមិភាគបូព៌ាឡើងទៅផ្ដាច់ព្រាត់បាទឆ្នាំនេះក៏ដូចគ្នាដែរគឺភូមិភាគបច្ចឹមនឹង Persepolis បាទជាជើងឯកប្រចាំភូមិភាគបច្ចឹមក្លឹបនេះក្លឹបរបស់អ៊ីរ៉ង់ជាក្លឹបខ្លាំងដែរហើយ Ulsan Hyundai នឹងគឺជាក្លឹបជើងឯកខាង ភូមិភាគបូព៌ាបាទអញ្ចឹងក្រុមទាំងពីរនឹងប៉ះគ្នាវគ្គដាច់ព្រាត់នៅថ្ងៃសៅរ៍ទី 19 ខែធ្នូហើយក៏ឡងមកវគ្គដាច់ព្រាត់ក៏លេងពីរជើងដែរទឹកដីម្ដងម្នាក់បាទប៉ុន្តែលើកនេះប្រែប្រួលដោយសារតែ COVID-19 រាតត្បាតខ្លាំងពេកបាទ